Wow, look at this. OK បងប្អូនអញ្ចឹងខ្ញុំព្យាយាមធ្វើឲ្យ top fan តែម្ដងបាទចាប់ពីពេលនេះទៅគឺខ្ញុំធ្វើឲ្យ top fan អញ្ចឹង top fan ទី2នេះគឺឈ្មោះអឺរីរតនៈសម្បត្តិបាទនេះបាទគាត់បានដាក់រូបនេះមួយមកអញ្ចឹងខ្ញុំបានសេដានហើយអញ្ចឹងខ្ញុំចូលទៅធ្វើការ review តែម្ដង OK អញ្ចឹងរូបរបស់គាត់ធ្វើបានល្អតទៅនឹងពន្លឺបាទទី2គឺតទៅទៅនឹងនេះគាត់មាន reflection បាទជាមួយទឹកហ្នឹងបានល្អគ្រាន់បើគាត់ទុកបាទទុកនេះពេញមួយចំហមនុស្សដែរហ្នឹងបាទអញ្ចឹងល្អគ្រាន់បើអញ្ចឹងមានពីរចំណុចហ្នឹងតទៅចំណុចល្អហើយចំណុចដែលខ្វះខាតមានច្រើនបាទតទៅទៅនឹងទី1គឺគាត់ចាប់ប្លង់គឺអត់ត្រូវ rule បាទព្រោះយើងមាន rule of third អីចឹងណាអញ្ចឹងឧទាហរណ៍ចឹងមើលទៅនេះ rule of third គឺគាត់ខ្វះអញ្ចឹងមនុស្សនៅ subject សំខាន់គឺនៅអត់ចំ rule of third ចេះទេហើយ horizontal ខាងលើនេះបាទក៏អត់ rule of third ដែរនេះបើតែចេះណាបងប្អូនបាទអត់អត់ត្រូវ rule ទេបាទអញ្ចឹងគាត់គាត់ឃើញទស្សនវិជ្ជាគាត់ចាប់យកតែម្ដងហើយក៏ខ្ញុំអត់មានថាខុសខាងត្រូវដែរมันគឺជាគាត់អ្វីដែលគាត់មើលឃើញណាបាទប៉ុន្តែគាត់ technique សម្រាប់ photography គឺប្រឆាពី rule របស់យើងពី standard នៃការថតរូបអីចឹងណាបាទអញ្ចឹងទី2គឺតកតងទៅនឹងនេះតែម្ដងបាទចំណុចសំខាន់បាទចំណុចសំខាន់នេះគឺ subject បាទ subject យើងយើងឃើញទេរបស់គាត់គឺពណ៌ខ្មៅបាទមិនថាខ្មៅអីបានន័យថាវាមាន shadow ច្រើនបាទអញ្ចឹងវាធ្វើឲ្យពណ៌ខ្មៅពណ៌ខ្មៅដល់ពេលយើងមើលខាងក្រោយនេះបាទតកតងទៅនឹង background របស់យើងដើមឈើនេះក៏ខ្មៅដែរអញ្ចឹងមុំតែយើងមើលមួយផ្លែតឃើញតោះតែយើងបរិយអីចឹងមិនឃើញថាអូនេះជាមនុស្សដែលមានអីចឹងទៅអារម្មណ៍យ៉ាងម៉េចម៉េចបាទតែបើយើងមើលទាំងមូលចេះបងប្អូនសាកសម័យមើលគាត់មើលផ្លែតគឺជាន់គ្នាតែម្ដងបាទអញ្ចឹងជាទូទៅគឺកុំឲ្យជាន់ subject យើងកុំឲ្យជាន់មាន background ស្តៀងស្តៀងពណ៌គ្នាអញ្ចឹងណាអញ្ចឹងមើលទៅវាបាត់តយើងបរិយចេះអីទេតែបើយើងព្រមចេះអានេះផ្ទៃសទៀតនេះសទៀតគឺយើងលែងឃើញ subject សំខាន់យើងតែម្ដងអញ្ចឹងយើងគួរតែជៀសវាងយើងអាចមានន័យថាយើងអោនអោន low angle មកណាអោនដល់ចិត្តទឹកអីចឹងទៅដើម្បីឲ្យខ្លួនមនុស្សហ្នឹងគាត់នេះនៅម្ដុំនេះអញ្ចឹងវាឃើញជា line បានន័យថា1 2 3អញ្ចឹងបើមនុស្សនៅនេះទៀតវា4អញ្ចឹង line នេះល្អមែនតើបើសិនគាត់អោនណាបើសិនគាត់អោនឬប្រើ telephoto lens ហើយយើងយកតែប៉ុណ្្នេះមកគឺរូបហ្នឹងគឺល្អតែម្ដងអញ្ចឹងនេះចំណុចខ្វះខាតរបស់គាត់បាទហើយសម្រាប់ការសង្គ្រោះរូបនេះគឺពិបាកមែនតើចាស់អញ្ចឹងឧទាហរណ៍ខ្ញុំយកតាមគាត់ original ព្រោះយើងទុក subject នេះ rule of third វាហើយទុកនេះក៏វាអត់ត្រូវបាទវានៅសល់នេះបាទហើយបើកាត់ផ្ដាច់អញ្ចេះក៏អត់ស្អាតបាទនៅតែវាដាច់អានេះបាទអញ្ចឹងបើយើងព្រមទៀតឲ្យចូលរូប offset របស់មនុស្សមនុស្សចូលរូប offset ចេះកុំឲ្យដាច់ដើមថ្នោតអញ្ចឹងអញ្ចឹងគាត់ដាច់ reflection ឡើងនេះបាទអញ្ចឹងណាហើយក៏វាប្រហោងឡើងនេះដែរអញ្ចឹងពិបាកមែនតើតទៅនឹងការកែរូបរបស់គាត់ហើយបើមិនអញ្ចឹងទេបើសិនគាត់ទូរស័ព្ទគាត់ឬក៏នេះរបស់គាត់ច្បាស់មានថាក្របចេះប៉ុន្តែអត់ទេអត់កើតទេបាទអញ្ចឹងសង្គ្រោះរូបពិបាកមែនតើរូបនេះបាក់សង្គ្រោះអញ្ចឹងសម្រាប់ខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងសម័យមើលថាយើងនេះគាត់ឈរបាទនឹកឃើញអញ្ចឹងណាដល់ពេលយើងអោនគឺមនុស្សយើងអាចឃើញដល់អោនដល់ទឹកណាអញ្ចឹង line 3ចេះតែម្ដងឃើញទេអញ្ចឹងជា line ផ្ដេកមួយដែល line ជា line ខ្លាំង line strong line មួយបាទបន្ទាត់ខ្លាំងមួយ diagonal line មួយអញ្ចឹងវាខ្លាំងអញ្ចឹងស្ដាយបើគាត់អោនតិចមកឃើញជាជាលំដាប់តែម្ដងបាទពីពីខ្ពស់មកទាបណាOK ខ្ញុំមានតែប៉ុណ្្នឹងសង្ឃឹមថាបងប្អូនយល់ហើយនឹងអាចកែប្រែក៏ដូចជាសាកល្បងលោកក្រោយម្ដងទៀតបាទអរគុណ កុំភ្លេចថា your photo is your reward អញ្ចឹងជួបគ្នាវីដេអូក្រោយបាយ។